បានទៅចូលហើយ012 option 3 plug in មកខ្លាយកាងនេះពណ៌យ៉ាងក្រោមពុតជួរួចពណ៌ plug in ដៃនេះពណ៌ក្រោមខាងក្នុងពុកស្បែកថ្មីពណ៌ប្រផេះលើខ្មៅខ្មៅក្រហមស្អាតខាងក្នុងថ្មីដាច់បាទឡានក្រោមបាទស្កុតនេះនេះទាំងអស់យ៉ាង plug in បាទនេះបាទខាងក្រោយអីថ្មីឡានថ្មីបងប្អូនឡានទៅតរៀបចំឲ្យទេស្តុបក្រោយស្អាតស្តុបក្រោយខ្លាយនេះក៏ពណ៌ក្រោមដែរពណ៌អឺទឹកប្រាក់ខ្មៅទេនេះក៏ស្អាតថ្មបាទស្អាតបាទខាងក្រោយនេះអីបាទឡានគឺស្អាតទើបតែរៀបចំរួចរាល់ទេនេះបងប្អូនចាប់អារម្មណ៍អីអាចតាក់ទងខ្ញុំបានតម្លៃធូរធូរទេនេះពណ៌ក្រោមសបកខង់ថ្មី4គ្រាប់ឡានរៀបចំរួចរាល់អស់ហើយយកតតនឹងត្រូវនេះទេ UV ហ្នឹងបាទនេះថាយកទៅគឺពេញចិត្តហ្មងបាទឡានបាទគៀងគុជអីហ្នឹងរួចអស់ហើយបានស្អាតថ្លៃវិញសមរម្យខ្ញុំប្រឆេះជូនបន្តិច ម៉ាស៊ីនប្រអប់លេខម៉ាស៊ីនខ្ជាអាគុយ ABS បូមទឹកអីដំណើរការល្អទាំងអស់បាទឡាននេះគឺអែមហ្មងបាទនេះកន្លែងនេះក៏អស plug in ដែរបាទថ្លៃវិញខ្ញុំគិតជូនក្រោម19ទេបាទពុកម៉ែបងប្អូនចាប់អារម្មណ៍មកមុនបានមុនខ្ញុំមានតែមួយគ្រឿងទេប្រភេទឡានស្លឹកពុនបាទ option 3 012 plug in ពណ៌ទឹកប្រាក់ឡានរៀបចំរួចរាល់បាទក្នុងថ្មីអាបាទនេះមើលសូមពុកអីខ្ញុំដេកុំឲ្យ VIP អីខ្ញុំដាក់ជូននេះកាត់ត្រឡប់អីនៅទាំងអស់កាត់ត្រឡប់ឡានអីនៅទាំងអស់ពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចจะការតាក់ទងខ្ញុំបានទីតាំងភ្នំពេញស្ទឹងមានជ័យម្ដុំស្តុបលូ5បាទទល់មុខឃ្លាំងការ៉ូជាបណ្ណាផ្លូវគេជួសជុលដាក់លូបន្តិចតែអាចជិះចេញចូលបានបាទជិះចេញចូលមកមើលបានដូចជាអត់បញ្ហាអីទេធានាថាអត់ខុសបំណងអត់ខុសផិនភាកបាទធានាឡានអត់កាត់តស្ងោបដូរពណ៌អត់ច្រេះអត់ពុកបាទចាំឲ្យអស់ហើយខ្ញុំអត់មើលប្លុកម៉ាស៊ីនមកបន្តិចបាទប្លុកម៉ាស៊ីនវិញអែមបាទប្លុកម៉ាស៊ីនផ្សេងញញនេះគឺម៉ាស៊ីនបាទឡានបច្ចេកស្មារតីបាទបាទនេះថ្មីហ្នឹងនេះហើយតម្លៃវិញសមរម្យមែនតើបងប្អូនដែលមានចំណាប់អារម្មណ៍អាចទៅការតាក់ទងមកខ្ញុំបាននៅក្នុងស្តុក plug in ហ្នឹងមានតែមួយគ្រឿងហ្នឹងទេបាទហើយថាពុជព្រុសវិញអត់ពោហើយបាទពុកបងប្អូនចង់ទិញដាច់ក៏បានវាយដូរក៏បានបាទរំលោះក៏បានបាទនៅផ្ទះជួលនៅខេត្តធ្វើការរស់ស៊ីអីអាចធ្វើការបង់រំលោះបានទាំងអស់បាទលេខទូរស័ព្ទតាក់ទងបាទ098 20គុត09 88 077 20គុត 0988បាទមួយខ្សែទៀត088 22 22 855បាទលេខទូរស័ព្ទខ្ញុំ3ខ្សែហ្នឹងចង់ពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ឡានមួយនេះឬក៏ឡានផ្សេងផ្សេងទៀតដែលនៅក្នុងវីដេអូខ្ញុំបង្ហាញហ្នឹងអាចจะការតាក់ទងមកខ្ញុំបានទាំងអស់បាទឡានដែលលក់ហើយខ្ញុំប្រាប់ថាលក់ហើយឡានដែលអត់ទាន់លក់ទេពុកម៉ែបងប្អូនអាចអញ្ជើញមកបានបាទធានាច្បាស់លាស់បាទឡានយកមកពីអាមេរិកប្រភេទឡានក្រដាសពន្ធស្លាកលេខអីហ្នឹងមានបាទតម្លៃវិញសមរម្យទាំងអស់បាទឡាននេះអែមបាទអែមមែនតើសិនជាក់តាមកម្មឯងបាទជាក់ជាក់ខ្លាំងហើយកៅអីបាទ highlight ក្រហមបាទស្អាតមួយយ៉ាងដែរបាទអត់ដងដាក់តែពណ៌សុតសុតឥឡូវលាយអញ្ចឹងមើលទៅស្អាតបាទអញ្ចឹងចំពោះពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍បាទខ្ញុំបញ្ជាក់ម្ដងទៀត012 option 3 plug in បាទពណ៌ទឹកប្រាក់ឡានស្អាតរៀបចំរួចរាល់ប្រភេទក្រដាសពន្ធបាទពុកម៉ែបងប្អូនចង់ទិញដាច់ក៏បានយកឡានមកវាយដូរក៏បានបាទបងមលុះក៏បានបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបាទសូមអរគុណ។